ចាគោយន្តកែឆ្នៃដឹកអីវ៉ាន់ដាច់កាឡេចង្កូតធ្លាក់ចូលប្រឡាយបណ្ដាលឲ្យរបួសធ្ងន់ស្រាល6នាក់នៅស្រុកសាឡាក្រៅមនុស្ស6នាក់បានរងរបួសធ្ងន់ស្រាលក្នុងករណីគ្រោះថ្នាក់ចរាចរណ៍គោយន្តកែឆ្នៃដឹកអីវ៉ាន់ដាច់កាឡេចង្កូតធ្លាក់ចូលប្រឡាយអព្ភវៈហេតុខាងលើបានកើតឡើងនៅរុស្ស៊ីថ្ងៃទី29ខែឧសភាឆ្នាំ2018នៅចំណុចភូមិអូដុនតាក្រោមឃុំស្ទឹងត្រង់ស្រុកសាឡាក្រៅខេត្តប៉ៃលិនមន្ត្រីនគរបាលមូលដ្ឋានបានឲ្យដឹងថាជនរងគ្រោះទាំង6នាក់រួមមានទី1ឈ្មោះហៀរឿនភេទស្រីអាយុ50ឆ្នាំរបួសធ្ងន់ទី2ឈ្មោះពុទ្ធរាភេទស្រីអាយុ47ឆ្នាំរបួសធ្ងន់ទី3ឈ្មោះហ៊ុនច័ន្ទភេទស្រីអាយុ61ឆ្នាំរបួសស្រាលទី4ឈ្មោះកេតលីភេទប្រុសអាយុ60ឆ្នាំរបួសស្រាលទី5ឈ្មោះរឿតកំលែងភេទស្រីអាយុ3ឆ្នាំរបួសស្រាលនិងទី6ឈ្មោះអាត់ខ្លៃភេទប្រុសអាយុ39ឆ្នាំរបួសស្រាលជនរងគ្រោះទាំង6នាក់រងនៅរស់នៅភូមិអន្លង់រៀងឃុំឃ្លាំងមាសស្រុកបវែលខេត្តបាត់ដំបងបច្ចុប្បន្នជនរងគ្រោះដែលរងបួសធ្ងន់ត្រូវបានបញ្ជូនទៅមន្ទីរពេទ្យបង្អែកខេត្តប៉ៃលិនដើម្បីសម្រាកព្យាបាលបាទចំណុចនេះហើយដែលខ្ញុំធ្លាប់លើកឡើងមុនហ្នឹងហើយក៏ដូចជាឡងមកដែរគ្រោះថ្នាក់ចរាចរណ៍ហ្នឹងគឺកើតមកប្រព្រឹត្តភ្នែកទេធ្វើឲ្យបងប្អូនមានបញ្ហាកើតឡើងហើយគឺមានបញ្ហាដល់ខ្លួនឯងនិងសង្គមហើយអញ្ចឹងបងប្អូនគួរតែការកុំប្រមាថជិះវាហ្នឹងគឺឲ្យប្រមាណបាទវានិយាយចំទៅបើគេដាក់អាហ្នឹងមកតោនកុំដាក់ឲ្យលើសហ្នឹងបាទនឹងទី1ទី2ទៀតមុននឹងចរាចរណ៍លើដងផ្លូវត្រូវត្រួតពិនិត្យបានគេថាបច្ចេកទេសពាក្យបច្ចេកទេសគេហៅទំហែតមបាទបានន័យថានៅពេលដែលយើងចុះចតដល់គោលដៅយើងហើយយើងត្រូវមើលទំហែតមវាទៅមើលខ្ចៅទៅមើលអ៊ីគ្រូអ៊ីគ្រូរបស់វាហ៎និយាយចេះប្រាំងទៀតចេះទេធ្លាប់ឆ្លងកាត់នៃការសិក្សាបាទអញ្ចឹងក៏ចេះទៅក៏ប្រាប់តតគ្នាទៅបាទមានប៊ូឡុងមានអ៊ីគ្រូនេះគឺសម្រាប់ត្រិតបាទបណែនវាបាទហើយមានសោគ្រប់ប្រភេទត្រូវទៅដោះត្រូវធ្វើអញ្ចឹងចំណុចនេះគេត្រូវថាប្រើពាក្យថាតំហែតមអញ្ចឹងបានន័យថាបើសិនយើងមិនចេះទេបាទបើមកវាឆ្ងាយទៅឆ្ងាយមកណាទៅណាអីយើងគួរតែចូលជាងដើម្បីឲ្យជាងធ្វើកុំស្អីខ្លួនឯងក៏ជាងស្អីក៏ចេះនោះបាទបើចេះប្រកបនោះមិនអីទេតែចេះមិនប្រកបគឺវាល្បេះក្បាច់ចឹងឯងបាទធ្វើឲ្យគ្រោះថ្នាក់មិនតែខ្លួនឯងទេគឺអ្នកដទៃបងប្អូនយើងហើយសួរថាបាត់បង់ទៅមិនអីទេអស់តិចក៏ប៉ុន្តែបើគ្រោះថ្នាក់នេះនៅបាក់ដៃបាក់ជើងនៅខ្វិនអ្នកនឹងនៅមើលថែអស់មួយជីវិតគឺវេទនាណាវេទនាយ៉ាងម៉េចអ្នកត្រូវនៅចាំមើលថែអ្នកមានបានតរោស៊ីទេបាទអ្នកនៅបំរើគាត់ខ្វះនេះខ្វះនោះអ្នកនឹងដាច់ពេលដាច់បបដាច់បាយហ៎និយាយចាំទៅគ្មានពេលតរោស៊ីឲ្យឡើងមើលថែចំណុចនេះយើងត្រូវតែកែប្រែនៃការធ្វើល្មើសច្បាប់នានាដែលមិនគោរពទៅបទដ្ឋានផ្សេងផ្សេងនៃបច្ចេកទេសនៃការដឹកជញ្ជូនបាទអញ្ចឹងត្រូវតែគិតឡើងវិញបាទនេះមិនបន្ទោសបងប្អូនដែលមានគ្រោះថ្នាក់ទេប៉ុន្តែសំណងពរវិធានអំសូមឲ្យបងប្អូនគិតពិចារណាឡើងវិញចំពោះការដឹកជញ្ជូនដែលគ្មានគេថាគ្មានទំនុកចិត្តបាទន័យថាលើសទម្ងន់ចា៎ការណាលើសទម្ងន់ក៏មានបញ្ហាហើយទី1ទី2ទៅមើលពីអ្វីដែលពាក់ព័ន្ធនឹងការងាររបស់វាជាពិសេសគ្រឿងចាក់នេះគឺមិនមែនលុំទេបាទ